សនស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ Channel Marie CL ដូចតទៅឆាយវិរៈយុទ្ធនិងឡាងងារជាអុកញ៉ាឬក្ត្រឹមឆ្នាំ2022នេះមានតារានិងអតីតតារាដល់ទៅ4នាក់មកហើយដែលបានឡាងងារជាអុកញ៉ាដែលមានខ្លះនៅបន្តអាជីពសិល្បៈនិងខ្លះទៀតបោះបង់ក្នុងនោះមានដូចជាលោកតំសារុទ្ធហៅនេកឡូលៀនអ្វ្រិកិនីនថែមប៊ុនថៃនិងប្រៀបសវ័តខណៈមានដំណែងថាតារាដែលត្រៀមឡើងងារជាអុកញ៉ាបែបបន្ទាប់គឺលោកចាមចន្ទរាហៅនេពាក តែតែចំក្រៅលោកតារាឋានលោកមិនចង់ធ្វើជាអ្នកថុំទេគឺចង់ធ្វើជាអ្នកតូចតាចងាយស្រួលដើរផឹកដើរស៊ីទៅវិញតែលោកសម្រាប់លោកច័ន្ទឆោមហើយឆៃវិរៈយុតដែរជាអ្នកចម្រៀងលិចធ្លោម្នាក់នេះពេលបច្ចុប្បន្ននៅពេលសាសុថាតែលោកចង់ឡាងាជាអុកញាដោយគេដែរឬអត់នោះអ្នកចម្រៀងដែរចាញ់រោគស៊ីវិស័យអចលនៈទ្របលោកប្រៀបសព្វ័តឬខេមប៊ុនថៃនោះថាគ្មានអ្នកណាដឹងថាថ្ងៃអនាគតមានរឿងអអ្វីកើតឡើងនោះឡើយលោកឆៃវិរៈយុតបានប្រាប់តាមទូរស័ព្ទកា ពីពេលថ្មីៗនេះមានអ្នកណាដឹងថានៅពេលខាងមុខមានរឿងអ្វីកើតឡើងនោះទេលោកប៊ុនថាំថានឹងកាត់ខំធ្វើការងារពីអាជីពចម្រៀងនិងរោគសីភាយអចលនៈទ្របឲ្យដាល់តឹងតែងគ្នាតែម្ដងហើយនឹងព្យាយាមធ្វើឲ្យបានល្អជាងពេលនេះថែមទៀតលោកចាន់ឆោមហៅឆៃវ្រិយយុតដែលត្រូវជាក្មួយសាច់ថ្លៃរបស់លោកព្រាបសវណ្ណត្រូវជាឪពុកបង្កើតរបស់ភរិយាលោកនោះប៊ុនថាំថាលោកសោមសាតូចម្ពោះលោកព្រាបសវណ្ណដែលទទួលបានងារដ៏អស្ចារ្យមួយនេះហើយដំណែងងារជាអកញា គឺសាកសំបំផុតចម្ពោះលោកព្រៀបសវណ្ណតារាសាន់ ਡੇ រូបនេះបន្តថែមថាក្រៅពីលោកព្រៀបសវណ្ណលោកក៏សូមចូលរួមអបអរសាតូដល់តារាទាំងអស់ដែលបានទទួលកោរមង្គីជាអកញាផងដែរឆាយវិរៈយុទ្ធបានខ្ល้ายទៅជាតារាចម្រៀងណូលរបស់សាន់ ਡੇ តែរៀងរាល់ការប្រកួតចម្រៀងធំធំគេតែងតែឃើញបတ်ចម្រៀងរបស់លោកត្រូវបានប៉ែកជនជាច្រើនយកទៅប្រឡងទៅធ្វើឲ្យលោកចੰញឆោមកាន់តែមានព្រៀបជាងអ្នកចម្រៀងផ្សេងផ្សេងអតីតតារាចម្រៀងប្លូដៃ men m និង big man រូបនេះក៏ទៅបតែប្រារព្ធខួបអពម២២5ឆ្នាំរបស់លោកឈ្មោះអ្នកនាងចាន់ឌីកាលពីថ្ងៃទី21ខែឧសភាឆ្នាំ2022ផងដែរដោយសារលោកអះអាងថាតាំងពីចាប់ដៃជាមួយអ្នកនាងចាន់ឌីមកជីវិតរបស់លោកមានការផ្លាស់ប្ដូរជាច្រើនឆាយវិរៈយុទ្ធថ្លែងថាពេលនេះលោកមានភាពកក់ក្ដៅក្នុងជីវិតមានកុលដៅច្បាស់លាស់មិនដូចពីមុនឡើយព្រោះឥឡូវទៅណាមានភាពរីករាយទៅជាមួយហើយពេលដែរទៅណាឆ្ងាយ លោកមានអារម្មណ៍ថានឹកដល់ប្រពន្ធកូនលោកបានតាមថាទោះជាការរកស៊ីធ្វើចំណ ুই នរបស់លោកមកមានញឹកយ៉ាងណាក៏មានកម្លាំងចិត្តពីភិយារបស់លោកជនិចផងដែរដោយឡែកសម្រាប់ថ្ងៃខုပ်អពាពីពីគំរុប5ឆ្នាំនោះលោកឆោមថាចាំថ្ងៃដែលលោកមានការត្រូវចោនៅខេត្តបន្ទាយមានជ័យហេតុនេះហើយមិនបានក៉ដូអអ្វីធំដុំជូនប្រពន្ធទេតែនៅថ្ងៃបន្ទាប់លោកនឹងមានការជួបជុំគ្រូសាស្ត្រញ៉ាំអាហាររួមគ្នាមហាចົນរោងចាំមើលថាតែលោកឆាយវិរៈយោ ជាអ្នករោគស៊ីធម្មនៈផ្នែកអាចលនៈត្របនោះនឹងអាចคล้ายទៅជាដារាទី5ដែលឡាងាជាអុកញាដែរឬទេនេះពេលខាងមុខនេះការសម្អាងបែបនេះព្រោះតែបច្ចុប្បន្នលោកច័ន្ទឆោមក៏ត្រូវមានគេຈັດតុកជាដារាមនៈដែលមានទ្រព្យសម្បត្តិច្រើនដូចលោកព្រាបសវ័នចាររិទ្ធីខេមបុនថៃយុកចន្ទតាខាត់សកឃីមនិងកាយស្រីនាងជាដើមផងដែរអ្វីដែលកាន់តែគួរឲ្យចាប់អារម្មណ៍ថែមទៀតនោះលោកឆៃវិរៈយុតក្រោយคล้ายទៅជាកូនប្រសារអ្នកជំនួញធំនៅក្រុងកំពង់ចាមលោកហាក់ខ្សែម៉ៅ លោកមានទ្រព្យសម្បត្តិមិនចាញ់អកញាមួយចំនួនតែទទួលបានងារពិសេសមួយនេះមិនលោកឡើយប োল អ្នកចម្រៀងរូបនេះចង់រកសីអវ័យក៏មិនខ្វះតនដែរ